សប្តាហ៍ថ្មីនៃវគ្គដំបត្តិថយគឺជាវគ្គទឹកភ្នែកសម្រាប់កម្មវិធី The Rapper Cambodia ដែលមានវត្តមានកូនក្នុងរបស់ខូចខ្មែរមួយជីវិតពិតជាធ្វើឲ្យអ្នកទស្សនាផ្ទាល់នឹងមើលតាមការ live ការប្រកួតរបស់G1 Ejang Savage និងសូនវិជ្ជាតាមពិតពេលប្រឡងមានបញ្ហារអាក់រអួលបន្តិចដោយសារតែមានមនោសញ្ចេតនាដែលបានបញ្ចូលនៅក្នុងបទចម្រៀងរងាវាមានទំហំធំធេងពេកធ្វើឲ្យបេក្ខជនខ្លះមានការអួតដើមកនិងស្រក់ទឹកភ្នែកពិបាកនៅក្នុងបន្តការប្រកួតតែប្រយូសវណ្ដាបានឲ្យអ្នកទាំងបីច្រៀងឡើងវិញម្ដងទៀតការរៀបរាប់នៅក្នុងបទចម្រៀងនេះអ្នកទាំងបីបានដាក់មនោសញ្ចេតនាបូករួមរឿងរ៉ាវជីវិតដ៏ជូរចត់ឃើញដូចនេះខូចខ្ម
ពីដីស្រុកកូនមកដល់ភ្នំពេញកូនមិនសើសប់បាយព្រោះញើសជោគពេញប្រឹកចេញធ្វើការពេលខ្លះដល់វារិញបណ្ដាស្រាប់ហើយក្រោកបាយទៅក្រោយព្រោះពីលឺពីទីកន្លែងកំណត់របស់ខ្លួនខំប្រឹងសម្រួលអារម្មណ៍ដោយសារអត្តន័យបទនេះវាស៊ីនឹងម្ចាស់បទហត់បយដែរ បកស្រាយចប់ភ្លាមជីវ័នអេយ៉ាងសវ៉ៃនិងសុនវិជ្ជាបានអោកគ្នាយ៉ាងណែនលើវេទិកាអ្នកទស្សនាឃើញហើយទុបទឹកភ្នែកមិនបានប៉ារ៉ូនៃអ្នកទាំងបីឃ្លានីមួយៗសឹងតែឆ្កៀលបេះដូងអ្នកស្ដាប់ឲ្យឈឺតាមខ្សែរឿងរ៉ាវកំសត់របស់ពួកគេក្រោយបានស្ដាប់បទនេះហើយជឿថាអ្នកបានមើលប្រតិដឹងថាខ្សែជីវិតម្នាក់ៗមានរឿងលំបាកផ្សេងៗគ្នាត្រូវខិតខំពុះពៀរតស៊ូដើម្បីរស់នៅបន្តទៅមុខទៀត ឯសជ្ជៈបើកំពុងក្រុតតើទួយកថាមពលជាមួយ